ប៉ុន្តែចំពោះបងប្អូនជាសិស្សានុសិស្សអត់មានអីច្រើនទេគឺបងប្អូនត្រូវខិតខំរៀនសូត្រប្រែក្លាយខ្លួនឲ្យទៅជាអ្នកចេះដឹងទៅជាបញ្ញវន្តដើម្បីរួមចំណែកនៅក្នុងការការពារនិងអភិវឌ្ឍប្រទេសជាតិប៉ុណ្ណឹងឯងសូមជំរាបសួរលោកគ្រូអ្នកគ្រូនិងសួស្ដីបងប្អូនទាំងអស់គ្នាពិសេសបងប្អូនដែលរៀននៅថ្នាក់ទី9ថ្ងៃនេះយើងទៅបន្តមេរៀនមួយទៀតដែលជាមេរៀនអំណាចនៅក្នុងវីដេអូមុនយើងបានសិក្សាវយ្យាករណ៍គឺនាមរូបិយនិងនាមអរូបិយថ្ងៃនេះយើងចូលមកអំណាចគឺមោទនភាពជាតិអញ្ចឹងទាំងចំណងជើងទាំងរូបភាពពីបងប្អូនបានឃើញហើយនៅក្នុងនេះយើងមានរូបប្រាសាទព្រះវិហារមួយទៀតយើងអាចមើលឃើញរូបសញ្ញារបស់អង្គការ UNESCO បាទអញ្ចឹងតាមរយៈរូបភាពប៉ុណ្ណឹងបានបង្ហាញពីមោទនភាពជាតិរបស់ខ្មែរអញ្ចឹងយើងចង់ដឹងថាមោទនភាពជាតិរបស់ខ្មែរតាមរយៈប្រាសាទឯផ្សេងៗនេះថាតើវាមានខ្លឹមសារយ៉ាងណាយើងចូលទៅអានទាំងអស់គ្នាអញ្ចឹងមុននឹងយើងចូលទៅដល់អំណាចរបស់យើងយើងទៅមើលពាក្យគន្លឹះរបស់យើងបន្តិចសិនបាទយើងមានពាក្យទី1គឺបេតិកភណ្ឌហើយនិយមន័យរបស់វាបងប្អូនអាចមើលដោយខ្លួនឯងមកលោកគ្រូគាត់តែអានឲ្យស្ដាប់ចាស់ហើយក្រែងលោកពាក្យមួយចំនួនហ្នឹងយើងពិបាកអានអញ្ចឹងណាហើយពាក្យបន្ទាប់គឺយើងអានថាមោទនភាពជាតិបាទហើយពាក្យទី3គឺរមណីយដ្ឋានហើយពាក្យបន្ទាប់ទៀតគឺស្ថាបត្យកម្មហើយពាក្យទី5គឺកតបកិច្ចហើយពាក្យទី6គឺសហប្រតិបត្តិការហើយពាក្យបន្ទាប់មួយទៀតគឺកេមរតកហើយនឹងលក្ខន្តិកៈអរូបីលទ្ធផលប្រតិភូសាលក្រមអធិបតេយ្យភាពបេសកកម្មទីសការៈសុឆន្ទៈខណ្ឌសីមាឬក៏ខណ្ឌសីមាបរិវេណឬក៏បរិវេណហើយនេះយើងអានថាបរិសុទ្ធគេអត់និយមអានថាបរិសុទ្ធទេអញ្ចឹងគេអានថាបរិសុទ្ធហើយនេះអ្នកខ្លះគេអានថាបរិវេណហើយអ្នកខ្លះគេអានថាបរិវេណអញ្ចឹងទៅអញ្ចឹងបើអានតាមបែបខ្មែររបស់យើងហ្នឹងគឺបរិសុទ្ធបរិវេណហ្នឹងឯងហើយដើម្បីឲ្យអានអំណាចរបស់យើងទៅឆាប់យល់ខ្លឹមសារឬក៏អាចចាប់មេរៀនយើងបានទាំងមូលបងប្អូនអាចមកមើលសំណួររបស់យើងសំណួរទី1គេសួរថាតើប្រាសាទព្រះវិហារបានចុះបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃណាខែណាឆ្នាំណានៅប្រទេសណាហើយសំណួរទី2តើប្រាសាទអង្គរវត្តបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកពីឆ្នាំណាដែរហើយសំណួរទី3តើអ្នកយល់ដោយម្ដេចចំពោះការដាក់បញ្ចូលឬចុះបញ្ជីប្រាសាទទាំងនេះជាបេតិកភណ្ឌពិភពលោកសំណួរទី4តើអត្ថបទខាងលើបង្កប់តម្លៃអប់រំដូចម្ដេចទី5តើអ្នកគួរធ្វើឬត្រូវធ្វើអ្វីខ្លះដើម្បីសម្ដែងនៅឆន្ទៈនិងមោទនភាពចំពោះជាតិហើយទី6សម្រាប់ប្រទេសកម្ពុជាការដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកសំខាន់សំខាន់ទាំង4លើកមានអ្វីខ្លះចូលរៀបរាប់ហើយសំណួរទី7ចូលស្រង់នាមរូបីក្នុងអត្ថបទខាងលើឲ្យបានចំនួន3និងនាមអរូបីឲ្យបានចំនួន3ដែរចំពោះវត្ថុបំណងនៃអំណាចនេះទាំងមូលគឺមាន3ធំធំអញ្ចឹង3ធំធំហ្នឹងប្រសិនបើបងប្អូនអាចចាប់ចំណុចទាំង3នឹងបានមានន័យថាអំណាចទាំងមូលនេះគឺបងប្អូនអាចយល់ពីវាបានហើយ
ចឹងវត្ថុបំណងសំខាន់ទី1នោះគឺក្រោយពីបងប្អូនអានអត្ថបទនេះទៅបងប្អូនអាចប្រាប់ឬក៏បង្ហាញពីគំនិតសំខាន់សំខាន់និងតម្លៃអប់រំនៃអត្ថបទហ្នឹងអាហ្នឹងគឺជាចំណុចទី1ហើយចំណុចទី2គោលបំណងគឺគេចង់ឲ្យបងប្អូនហ្នឹងរកនាមរូបីនិងនាមអរូបីនៅក្នុងអត្ថបទហ្នឹងហើយចំណុចទី3ហ្នឹងគឺគេចង់ឲ្យយើងស្វែងយល់ឬក៏បង្ហាញពីអត្ថន័យនៃអត្ថបទទាំងមូលហ្នឹងឥឡូវកុំឲ្យខាត់ពេលយើងចូលទៅអត្ថបទតែម្ដងហើយបងប្អូនសូមចំណាំនៅពេលដែលបងប្អូនឃើញសញ្ញាបែបនេះមានន័យថាអត្ថបទហ្នឹងគឺជាអត្ថបទដកស្រង់មានន័យថាគេអត់យកមកទាំងដុលទេគឺគេយកផ្នែកខ្លះមកតែប៉ុណ្ណោះអញ្ចឹងយើងចាប់ផ្ដើមទាំងអស់គ្នានៅថ្ងៃទី7ខែកក្កដាឆ្នាំ2008នៅកន្លែងនេះមានបញ្ហាខ្លះប៉ុន្តែលោកគ្រូមិនបកស្រាយទេថាមូលហេតុអីបានត្រូវសរសេរបែបនេះហើយការសរសេរបែបនេះវាត្រឹមត្រូវឬយ៉ាងណាអានឹងយើងចាំជួបគ្នាពេលក្រោយចាស់អញ្ចឹងនៅថ្ងៃទី7ខែកក្កដាឆ្នាំ2008នាសម័យប្រជុំលើកទី32របស់ខ្លួនដែលប្រព្រឹត្តទៅនៅទីក្រុងកេបិចប្រទេសកាណាដាគណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៃអង្គការដើម្បីវប្បធម៌វិទ្យាសាស្ត្រនិងអប់រំរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា UNESCO បានសម្រេចចុះប្រាសាទព្រះវិហាររបស់ខ្មែរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកតាមសំណើរបស់រាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានេះគឺជាមោទនភាពថ្មីមួយទៀតសម្រាប់ប្រជាពលរដ្ឋនិងព្រះរាជាណាចក្រកម្ពុជាយើងក៏ដូចជាសម្រាប់ប្រជាពលរដ្ឋនានានៅក្នុងតំបន់និងពិភពលោកដែលប្រាសាទព្រះវិហារត្រូវបានក្រុមប្រឹក្សាអន្តរជាតិស្ដីពីប្រាង្គប្រាសាទនិងរមណីយដ្ឋានទទួលស្គាល់ថាជាកំពូលស្នាដៃដ៏អស្ចារ្យនៃស្ថាបត្យកម្មខ្មែរនិងមានតម្លៃជាសកលនោះត្រូវបានបញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកការចុះបញ្ជីនេះនឹងតម្រូវឲ្យសហគមន៍អន្តរជាតិទាំងមូលមានកាតព្វកិច្ចសហប្រតិបត្តិការការពារនៅបេតិកភណ្ឌសកលនេះនិងថែរក្សាជាសម្បត្តិវប្បធម៌កេរមរតកសម្រាប់មនុស្សចំនួនក្រោយនេះជាបេតិកភណ្ឌខ្មែរទី4ហើយដែលត្រូវបានទទួលលក្ខន្តិកៈដ៏ខ្ពង់ខ្ពស់ថ្លៃថ្នូរបន្ទាប់ពីប្រាសាទអង្គរវត្តត្រូវបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដូចគ្នាដែរនៅឆ្នាំ1992របាំក្បាច់បុរាណខ្មែរឬហៅថារបាំព្រះរាជទ្រព្យនិងល្ខោនស្បែកធំត្រូវបានបញ្ចូលជាបេតិកភណ្ឌវប្បធម៌អរូបីនៃមនុស្សជាតិនៅឆ្នាំ2003និងនៅឆ្នាំ2005កន្លងមកការដាក់ប្រាសាទព្រះវិហារចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកជាលទ្ធផលនៃដំណើរការងារនិងការចរចាដ៏យូរនិងស្មុគស្មាញមួយសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានលើកសំណើជូនទៅឯកឧត្តមអគ្គនាយក UNESCO កាលពីថ្ងៃទី10ខែតុលាឆ្នាំ2001បន្ទាប់មកក្រសួងវប្បធម៌និងវិចិត្រសិល្បៈដោយមានទីប្រឹក្សាបច្ចេកទេសនិងជំនួយដ៏សំខាន់ពីសំណាក់អង្គការ UNESCO បានរៀបចំសំណុំឯកសារពេញលេញមួយស្របតាមទិសដៅណែនាំការអនុវត្តអនុសញ្ញាស្ដីពីការការពារបេតិកភណ្ឌពិភពលោកវប្បធម៌និងសម្បត្តិនៃកម្ពុជាជារដ្ឋសមាជិកនោះដាក់ជូនមជ្ឈមណ្ឌលបេតិកភណ្ឌពិភពលោកនាទីក្រុងប៉ារីសនាថ្ងៃទី30ខែមករាឆ្នាំ2006
បន្ទាប់ពីបេសកកម្មបច្ចេកទេសមួយនៅរមណីយដ្ឋានប្រាសាទព្រះវិហារដោយតំណាងរបស់ក្រមប្រឹក្សាអន្តរជាតិស្ដីពីប្រាង្គប្រាសាទនិងរមណីយដ្ឋានពីថ្ងៃទី23ដល់ថ្ងៃទី29ខែតុលាឆ្នាំ2006និងបន្ទាប់ពីបានទទួលព័ត៌មានបន្ថែមដែលកម្ពុជាបានផ្ញើជូននៅថ្ងៃទី3ខែមករាឆ្នាំ2007រួចមកក្រមប្រឹក្សាអន្តរជាតិស្ដីពីប្រាង្គប្រាសាទនិងរមណីយដ្ឋានបានទទួលស្គាល់តម្លៃសកលដ៏អស្ចារ្យនៃរមណីយដ្ឋានហើយផ្ដល់អនុសាសន៍ឲ្យដាក់រមណីយដ្ឋានជាទីសក្ការៈនៃប្រាសាទព្រះវិហារចូលក្នុងបញ្ជីនៃបេតិកភណ្ឌពិភពលោកនៅសម័យប្រជុំសាមញ្ញលើកទី31របស់ខ្លួននៅទីក្រុងក្រៃឆិចប្រទេសណូវែលសេឡង់ពីថ្ងៃទី23ខែមិថុនាដល់ថ្ងៃទី2ខែកក្កដាឆ្នាំ2007គណៈកម្មាធិការបេតិកភណ្ឌពិភពលោកបានពិនិត្យសំណុំឯកសារទាំងអស់ពាក់ព័ន្ធនឹងសំណើនេះរួចទទួលស្គាល់ថារមណីយដ្ឋានជាទីសក្ការៈនៃប្រាសាទព្រះវិហារមានសារៈសំខាន់អន្តរជាតិដ៏ធំហើយមានតម្លៃសកលអស្ចារ្យព្រមទាំងសម្ដែងនៅសេចក្តីយល់ព្រមជាគោលការណ៍ចម្បងរកាដែលថារមណីយដ្ឋានត្រូវតែដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកហើយយើងឃើញមានសញ្ញានេះទៀតហើយសេចក្តីសម្រេចនេះមានន័យថាគណៈកម្មាធិការបានយល់ព្រមថារមណីយដ្ឋានជាទីសក្ការៈនេះស័ក្តិសមនឹងបានបញ្ចូលក្នុងបញ្ជីមរតកពិភពលោកហើយការបញ្ចូលជាផ្លូវការនឹងត្រូវធ្វើឡើងនៅសម័យប្រជុំលើកក្រោយរបស់ខ្លួននាឆ្នាំ2008ពិតណាស់គឺ46ឆ្នាំមុននេះឆ្លើយតបនឹងសំណើរបស់រាជរដ្ឋាភិបាលកម្ពុជាកាលពីថ្ងៃទី6ខែតុលាឆ្នាំ1959តុលាការអន្តរជាតិទីក្រុងឡាអេទទួលស្គាល់ក្នុងសាលក្រមរបស់ខ្លួននាថ្ងៃទី15ខែមិថុនាឆ្នាំ1962នោះថាប្រាសាទព្រះវិហារស្ថិតក្នុងដែនដីដែលនៅក្រោមអធិបតេយ្យភាពរបស់កម្ពុជាហើយតម្រូវឲ្យប្រទេសថៃដកខ្លួនចេញរាល់កម្លាំងប្រដាប់អាវុធប៉ូលីសឬឆ្មាំទាំងអស់ដែលខ្លួនបានដាក់នៅក្នុងប្រាសាទឬក្នុងបរិវេណប្រាសាទដែលស្ថិតក្នុងផែនដីរបស់កម្ពុជាសាលក្រមរបស់តុលាការអន្តរជាតិទីក្រុងឡាអេចុះថ្ងៃទី15ខែមិថុនាឆ្នាំ1962បានសម្រេចថាប្រាសាទព្រះវិហារស្ថិតនៅលើទឹកដីដែលនៅក្រោមអធិបតេយ្យភាពកម្ពុជាផ្អែកលើសាលក្រមនេះនឹងផ្អែកទៅលើស្ថានភាពជាក់ស្ដែងនៃប្រាង្គប្រាសាទនោះក្នុងឋានៈជាប្រទេសម្ចាស់ប្រាសាទព្រះរាជាណាចក្រកម្ពុជាបានធ្វើសំណើសុំដាក់ប្រាសាទព្រះវិហារចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកក្នុងគោលបំណងការពារបេតិកភណ្ឌសកលនេះដែលជាស្នាដៃដ៏អស្ចារ្យរបស់បុព្វបុរសខ្មែរសម័យអង្គរដើម្បីទុកជាកេរមរតកនិងសម្បត្តិវប្បធម៌ជូនមនុស្សជំនាន់ក្រោយៗទៀតប្រជាជនកម្ពុជាទាំងមូលពិតជាកោតស្ញប់ស្ញែងនៅព្រះរាជបញ្ញាញាណនិងសូមថ្លែងអំណរព្រះគុណដ៏ជ្រាលជ្រៅនិងស្មោះស្ម័គ្របំផុតថ្វាយសម្ដេចព្រះមហាវីរក្សត្រព្រះបាទសម្ដេចព្រះនរោត្តមសីហនុដែលបានប្រទាននៅព្រះរាជកិច្ចដឹកនាំដ៏ខ្ពង់ខ្ពស់បំផុតប្រកបដោយស្មារតីស្នេហាជាតិដ៏ជ្រាលជ្រៅក្នុងការតស៊ូទាមទារមកវិញនិងការពារបាននៅអធិបតេយ្យភាពបូរណភាពទឹកដីស្របច្បាប់របស់ព្រះរាជាណាចក្រកម្ពុជាលើប្រាសាទព្រះវិហារដែលជាស្ថាបត្យកម្មខ្មែរដ៏អស្ចារ្យ
អញ្ចឹងយើងបានអានអំណាននេះចប់ហើយហើយបន្ទាប់ពីអានតាមលោកគ្រូឬក៏ស្ដាប់អំណាននេះចប់តើបងប្អូនអាចយល់ពីខ្លឹមសារនេះបានដែរឬទេដើម្បីឆ្លើយតបទៅនឹងវត្ថុបំណងឥឡូវបងប្អូនអាចទៅមើលសំណួរហើយសាកល្បងឆ្លើយណាអញ្ចឹងសំណួរគឺសួរថាតើប្រាសាទព្រះវិហារបានចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនៅថ្ងៃណាខែណាឆ្នាំណានៅប្រទេសណាឥឡូវយើងទៅមើលនៅក្នុងអត្ថបទទាំងអស់គ្នាតើតាចម្លើយដ៏ត្រឹមត្រូវនឹងគឺស្ថិតនៅកន្លែងណាឥឡូវបងប្អូនមកមើលចម្លើយនៅខាងលើគេតែម្ដងពេលដែលបងប្អូនអានមកនឹងឃើញនេះនៅកន្លែងនេះបាទថានៅថ្ងៃទី7ខែកក្កដាឆ្នាំ2008គណៈកម្មាធិការបេតិកភណ្ឌពិភពលោកនៃអង្គការដើម្បីវប្បធម៌វិទ្យាសាស្ត្រនិងអប់រំរបស់អង្គការសហប្រជាជាតិដែលហៅកាត់ថា UNESCO នឹងបានសម្រេចចុះប្រាសាទព្រះវិហាររបស់ខ្មែរក្នុងបញ្ជីបេតិកភណ្ឌពិភពលោកតាមសំណើរបស់រដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាអញ្ចឹងនេះបងប្អូនមកមើលសំណួរឡើងវិញនៅថ្ងៃណាអញ្ចឹងនៅថ្ងៃទី7ខែកក្កដាហើយឆ្នាំណាឆ្នាំ2008ហើយនៅប្រទេសណាគឺនៅប្រទេសកាណាដាអញ្ចឹងគឺនៅថ្ងៃណាគឺថ្ងៃទី7បាទហើយគឺសំសសេនចេះវិញតាមនៅថ្ងៃទី7ហើយខែកក្កដាបាទឆ្នាំ2008បាទហើយនៅប្រទេសណាគឺប្រទេសកាណាដាអូខេអញ្ចឹងសំណួរទី1សង្ឃឹមថាបងប្អូនតន់ហើយឥឡូវយើងចូលទៅសំណួរទី2សំណួរទី2គឺសួរថាតើប្រាសាទអង្គរវត្តបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកពីឆ្នាំណាដែរចំពោះសំណួរនេះដូចជាមានបញ្ហាបន្តិចឥឡូវលោកគ្រូប្រាប់ជាចម្លើយអញ្ចឹងសិនចម្លើយគឺនៅថ្ងៃទី14ធ្នូ1992ដោយសារតែនៅ14ធ្នូ1992ហ្នឹងមិនមែនដាក់តែប្រាសាទអង្គរវត្តទេបាទអញ្ចឹងនៅកន្លែងហ្នឹងបងប្អូនត្រូវប្រយ័ត្នតិចណាព្រោះតែលោកគ្រូឆ្លើយទៅតាមសំណួរហ្នឹងចុះព្រោះប្រាសាទអង្គរវត្តក៏ដាក់នៅថ្ងៃ14ធ្នូ1992ហ្នឹងដែរឥឡូវយើងឆ្លើយតាមហ្នឹងមកអញ្ចឹងប្រាសាទអង្គរវត្តបានដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកពីឆ្នាំណាគឺពីឆ្នាំ1992ហ្នឹងឯងយើងអាចថែមមកនៅ14ធ្នូអញ្ចឹងទៅហើយចំពោះសំណួរទី3សំណួរហ្នឹងជាការយល់ឃើញរបស់បងប្អូនអញ្ចឹងណាតែអ្នកយល់ដូចម្ដេចចំពោះការដាក់បញ្ចូលឬក៏ចុះបញ្ជីប្រាសាទទាំងនេះជាបេតិកភណ្ឌពិភពលោកអញ្ចឹងយើងដឹងហើយអានឹងយើងអាចលើកពីការយល់ឃើញរបស់យើងមកហ្នឹងជាធម្មតាទេការដាក់បញ្ចូលឬចុះបញ្ជីប្រាសាទទាំងអស់ហ្នឹងជាសម្បត្តិបេតិកភណ្ឌពិភពលោកយើងអាចនិយាយបានថាវាជារឿងត្រឹមត្រូវជារឿងដែលល្អប្រសើរដោយសារអីដោយសារតែសម្បត្តិវប្បធម៌ទាំងអស់នេះវាមានតម្លៃមិនអាចកាត់ថ្លៃបានទេសម្រាប់មនុស្សជាតិពិសេសគឺសម្រាប់ប្រទេសកម្ពុជាយើងតែម្ដងហើយការចុះបញ្ជីនិងការដាក់បញ្ចូលហ្នឹងវាធ្វើឲ្យប្រាសាទទាំងអស់ហ្នឹងកាន់តែមានសុវត្ថិភាពពោលគឺមិនមែនតែស្រុកខ្មែរយើងគេការពារទេគឺអន្តរជាតិទាំងមូលគេជួយការពារប្រាសាទរបស់យើងអញ្ចឹងណាអូខេអានេះគ្រាន់តែជាការយល់ឃើញរបស់បងប្អូនទេបងប្អូនយល់ឃើញយ៉ាងម៉េចក៏បានដែរចំពោះការដាក់បញ្ចូលឬក៏ចុះបញ្ជីប្រាសាទទាំងអស់ហ្នឹងឥឡូវអ្វីដែលសំខាន់មួយទៀតហ្នឹងគឺសំណួរទី4អញ្ចឹងសំណួរទី4ហ្នឹងដូចនៅក្នុងវត្ថុបំណងដែលលោកគ្រូបានបង្ហាញមិនអញ្ចឹងតើតាអត្ថបទខាងលើហ្នឹងវាបង្កប់តម្លៃអប់រំដូចម្ដេចខ្លះ
អញ្ចឹងចំពោះតម្លៃអប់រំហ្នឹងវាមានច្រើននៅក្នុងហ្នឹងឥឡូវគូរៀបរាប់ខ្លះខ្លះចំពោះតម្លៃអប់រំហ្នឹងគឺអត្ថបទហ្នឹងគេអប់រំឲ្យកូនខ្មែរគ្រប់រូបទាំងអស់តែម្ដងគឺឲ្យចេះស្រឡាញ់និងមានមោទនភាពចំពោះបេតិកភណ្ឌជាតិរបស់ខ្លួនហើយតម្លៃអប់រំទី2មានន័យថាគេមិនចង់ឲ្យយើងគ្រាន់តែស្រឡាញ់ទេគេឲ្យយើងចេះប្រែពីការស្រឡាញ់ហ្នឹងទៅជាសកម្មភាពជាក់ស្ដែងមានន័យថាយើងកុំស្រឡាញ់តែមាត់ណាគឺយើងត្រូវតែធ្វើទៅជាសកម្មភាពជាក់ស្ដែងនៅក្នុងការការពារថែរក្សាហើយនឹងជួយគ្រប់គ្រងយ៉ាងពេញទំហឹងចំពោះសម្បត្តិបេតិកភណ្ឌរបស់ជាតិចំពោះចំណុចទី3គឺគេអប់រំឲ្យយើងនឹងចេះការពារចេះមើលថែកុំឲ្យប្រទេសណាកុំឲ្យសត្រូវណាចូលមករំលោភបំពានបេតិកភណ្ឌរបស់ជាតិចំពោះចំណុចទី4គឺនៅក្នុងអត្ថបទនេះអប់រំឲ្យយើងនឹងចេះពង្រឹងស្មារតីស្នេហាជាតិឲ្យកាន់តែល្អប្រសើរឡើងឲ្យកាន់តែមានទំហំធំជ្រាលជ្រៅឡើងណាហើយតម្លៃអប់រំមួយទៀតគឺឲ្យយើងនឹងចេះរួបរមសាមគ្គីជាតិគ្នាឲ្យបានរឹងមាំឲ្យបានល្អប្រសើរហើយចំណុចមួយទៀតអប់រំឲ្យយើងមានស្មារតីនឹងណោកុំឆាប់លងនឹងពាក្យសរសើរលួងលោមរបស់សត្រូវហើយចំណុចមួយទៀតគឺក្នុងអត្ថបទនេះគេអប់រំឲ្យយើងចេះប្រុងប្រយ័ត្នស្មារតីគ្រប់ពេលវេលាតែម្ដងហើយអាចមានចំណុចផ្សេងៗទៀតបងប្អូនអាចស្វែងយល់បន្ថែមឥឡូវយើងចូលមកសំណួរទី5តើអ្នកគួរធ្វើឬត្រូវធ្វើអ្វីខ្លះដើម្បីសម្ដែងនូវឆន្ទៈនិងមោទនភាពចំពោះជាតិអញ្ចឹងអាហ្នឹងអ្នកត្រូវធ្វើនិងគួរធ្វើនេះបងប្អូនអាចបញ្ចេញជាគំនិតបន្ថែមប៉ុន្តែចំពោះបងប្អូនជាសិស្សានុសិស្សអត់មានអីច្រើនទេគឺបងប្អូនត្រូវខិតខំរៀនសូត្រប្រែក្លាយខ្លួនឲ្យទៅជាអ្នកចេះដឹងទៅជាបញ្ញវន្តដើម្បីរួមចំណែកនៅក្នុងការការពារនិងអភិវឌ្ឍប្រទេសជាតិប៉ុណ្ណឹងឯងហើយមិនត្រឹមតែប៉ុណ្ណឹងទេបងប្អូនត្រូវជួយគ្រប់គ្រងយ៉ាងពេញទំហឹងតែម្ដងជួយគ្រប់គ្រងគ្រប់បែបយ៉ាងទាំងកម្លាំងកាយកម្លាំងស្មារតីកម្លាំងសម្ភារៈឲ្យផ្សេងៗដើម្បីការពារនិងស្ថាបនាឬក៏អភិវឌ្ឍប្រទេសជាតិបន្ថែមទៀតហើយចំពោះប្រទេសជាតិនេះគឺបងប្អូនត្រូវតែចូលរួមបំពេញកាតព្វកិច្ចជាពលរដ្ឋក្នុងការការពារទឹកដីនិងមាតុភូមិរបស់យើងនឹងឯងអញ្ចឹងនេះជាអ្វីដែលយើងគួរធ្វើនិងត្រូវធ្វើអាចមានច្រើនចំណុចទៀតហើយចំពោះសំណួរទី6និងសំណួរទី7ជាទូទៅសំណួរចុងក្រោយអញ្ចឹងលោកគ្រូអ្នកគ្រូច្រើនតែដាក់ជាកិច្ចការផ្ទះឲ្យបងប្អូនតែទេប៉ុន្តែលោកគ្រូមិនដាក់ឲ្យទេដោយសារយើងរៀនពីចម្ងាយអញ្ចឹងលោកគ្រូបង្ហាញឲ្យទាំងអស់តែម្ដងទៅសំណួរទី6គឺថាសម្រាប់ប្រទេសកម្ពុជាការដាក់បញ្ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកសំខាន់ៗទាំង4លើកមានអ្វីខ្លះចូលរៀបរាប់អញ្ចឹងបងប្អូនអានអត្ថបទខាងលើមិញឃើញហើយលោកគ្រូខ្ជិលអស់ទៅវិញទី1គឺប្រាសាទអង្គរវត្តនេះតាមអត្ថបទរបស់យើងហើយទី2ប្រាសាទព្រះវិហារហើយទី3របាំព្រះរាជទ្រព្យឬក៏យើងហៅថារបាំបុរាណខ្មែរហ្នឹងហើយទី4ល្ខោនស្បែកធំបាទអញ្ចឹងមាន4ហ្នឹងហើយចំពោះនាមរូបិយហើយនិងនាមអរូបិយគឺឲ្យស្រង់ឲ្យបាន33តែតាមពិតមានច្រើនណាស់នៅក្នុងហ្នឹងបងប្អូននាមរូបិយថាមានដូចជាអីខ្លះដូចជាប្រជាពលរដ្ឋមនុស្សប្រជាជនប្រាសាទព្រះវិហារបាទទីក្រុងឡាអេព្រះបាទនរោត្តមសីហនុបាទអញ្ចឹងមានច្រើនទៀតនៅក្នុងហ្នឹងហើយចំពោះនាមអរូបិយវិញមានអីខ្លះមានវប្បធម៌ស្នាដៃតម្លៃសំណើសេចក្តីយល់ព្រមស្មារតីស្នេហាជាតិអីជាដើមអញ្ចឹងគេឲ្យរកតែ3ឯងហើយលោកគ្រូរៀបរាប់មកមិញហ្នឹងវាមានលើសពី3ហ្នឹងណាអញ្ចឹងមេរៀនរបស់យើងឬក៏អំណានរបស់យើងហ្នឹងគឺមានតែប៉ុណ្្នឹងទេដូចជាមិនមានអីផ្សេងទៀតទេលោកគ្រូជួយសង្ខេបឲ្យប៉ុណ្្នឹងដើម្បីកុំឲ្យវីដេអូរបស់យើងហ្នឹងវាវែងពេកគណៈបើវែងពេកបងប្អូនអាចចំណាយពេលច្រើនក្នុងការមើលអញ្ចឹងណាអញ្ច
ឹងលោកគ្រូចូលរួមប៉ុណ្ណឹងសង្ឃឹមថាបងប្អូនអាចចាប់ខ្លឹមសារនៃមេរៀនអំណាចមកលើនេះបានហើយយើងនឹងជួបគ្នានៅមេរៀនបន្តទៀតបាទសូមអរគុណសូមជម្រាបលា